កូនជ្រូកយើងរយៈពេល15ថ្ងៃហ្នឹងហើយគឺថាកន្លះខែតែម្ដងពេលដែលយើងយកមកចាប់ពីថ្ងៃដែលយើងនាំចូលយកមកដាក់នៅក្នុងទ្រុងគឺរយៈពេល15ថ្ងៃហ្នឹងហើយហើយមើលខ្លួនគេផងថាវាយ៉ាងម៉េចនឹងការលូតលាស់ហ្នឹងហើយល្អមើលមែនតើការយកមកពីមុនគឺរូបភាពពីមុនអីគឺមើលទៅមិនតំណងទេគឺថាតូចតូចមែនតើហើយគូតស្រួយស្រួយឥឡូវយើងមើលគូតវារឹងរីករីករីហ្នឹងហើយរយៈពេល15ថ្ងៃគេថាការលូតលាស់គឺល្អមែនតើហើយចំណីរបស់ខ្ញុំគឺដាក់ស៊ីជារៀងរហូតហ្នឹងហើយចាំវាដល់អាយុចាប់ពី1ខែឡើងទៅខ្ញុំនឹងផ្សំចំណីហ្នឹងហើយចំណីខាងក្រៅឲ្យស៊ីហើយនេះឃើញថាវារោមស៊ីស៊ីនេះដូចសារខ្ញុំបានយកចែកហ្នឹងចែកចាស់ចែកចាស់ចិញ្ច្រាំរបស់ឲ្យស៊ីការពារកាពះវាការពាររាករូសហ្នឹងហើយហ្នឹងហើយគឺខ្ញុំបោះចែកចាស់ឲ្យស៊ីមើលល្អមើលមែនតើពុកម៉ែបងប្អូនហើយនិយាយរួមទៅនេះជានេះមួយគឺថាកូនស្រុកនេះគឺខ្ញុំចង់និយាយបន្តិចដូចសារខ្ញុំយកមកពីក្រុមហ៊ុនគេហ្នឹងហើយហើយពិតជាអរគុណមែនទែនខាងបងខាងអ្នកដឹកជញ្ជូនកូនស្រុកមកនេះគឺគាត់ជាមានការពិតជាមានការធានាខុសត្រូវខ្ពស់ហ្នឹងហើយឃើញថាអ្នកដែលគេយកមកជាមួយខ្ញុំហ្នឹងគេមានបញ្ហាដូចសារគាត់យកមកដល់ភ្លាមគាត់អត់ដឹងគាត់លៀងទឹកហ្នឹងគាត់លៀងទឹកហើយកូនស្រុកយើងយកមកភ្លាមគឺដឹកតាមផ្លូវគឺវាហត់ឬក៏វាពន់ឡានដូចកន្លះយើងអញ្ចឹងកាលណាបើយើងមកពីកន្លែងណាដែលហត់ហត់គឺយើងត្រូវទឹកភ្លាមគឺធ្វើឲ្យគ្មានបញ្ហាតែម្ដងដល់សុខភាពអញ្ចឹងកូនស្រុកគាត់ដឹកមកភ្លាមមកដល់ផ្ទះគាត់ដាក់ទឹកឲ្យផឹកហ្នឹងហើយគាត់ដាក់ទឹកឲ្យផឹកដែលគាត់ប្រមងមកជាមួយខ្ញុំហ្នឹងតែគាត់យកតែ20ក្បាលទេដល់ពេលគាត់ដាក់ទឹកឲ្យផឹកលែងស្រាប់ប្រកាច់ងាប់អស់3អស់4ប៉ុន្តែយើងឃើញថាខាងក្រុមហ៊ុនគឺគាត់ធានាប៉ុន្តែមិនមែនងាប់ក្នុងថ្ងៃហ្នឹងទេគឺ2 3ថ្ងៃក្រោយមកបានជ្រូកនឹងចាប់ដើមងាប់ឬបានមួយទឹកមកអញ្ចឹងខាងក្រុមហ៊ុនក៏គាត់ធានាខុសត្រូវគាត់បានដឹកកូនជ្រូកគេមកដូរឲ្យវិញភ្លាមហ្នឹងហើយពិតជាអរគុណបងបងមែនទែនហើយបងប្អូនណាចង់បានកូនជ្រូកអាចទៅទំនងតាមភេករបស់ខ្ញុំគឺមានធានាសុខភាពខ្ពស់ពេលមានបញ្ហាក្រោមរយៈពេល1ខែគឺគាត់មានការធានាដូរឲ្យវិញហ្នឹងហើយធានាដូរកូនជ្រូកឲ្យវិញមិនអោយមានបញ្ហាទេពេលខ្ញុំថាយកមកគឺខ្ញុំចិញ្ចឹមជ្រូកគាត់ពីលើកមុនមកគឺថាល្អគឺថាសុខភាពអីគឺរឹងមាំកូនជ្រូកឲ្យជាងមើលសម្រាប់តែពេលនេះក៏ចឹងដែរការលូតលាស់ឲ្យគឺល្អពូជជ្រូកហ្នឹងហ្នឹងហើយគឺលូតលាស់លឿនហើយស៊ីចំណីល្អគឺថាសុខភាពអីរឹងមាំអត់សូវមានបញ្ហាសុខភាពទេហ្នឹងហើយហើយក៏អរគុណពុកម៉ែបងប្អូនទាំងអស់ដែលតាមដានទស្សនាវីដេអូរបស់យើងខ្ញុំហ្នឹងហើយដែលបានជួយចុច Like ចុច Share សូមអរគុណជូនពរសុខសុវត្ថិភាពធ្វើដំណើរផ្លូវឆ្ងាយផ្លូវជិតអ្នកបានជួយ Share ម្នាក់មួយហ្នឹងហើយអរគុណទុកពីមុនអ្នកដែលមិនតាន់បានជាសូមតាជួយ Share វីដេអូនេះខ្ញុំម្នាក់មួយផងការចិញ្ចឹមជ្រូកការលូតលាស់ជ្រូករយៈពេល15ថ្ងៃដែលខ្ញុំយកមកដាក់ឲ្យគូគេតំណងនេះហ្នឹងហើយឃើញថាខុសផ្លៃពីមុនពីខ្ញុំយកមកហ្នឹងហើយសូមអរគុណពុកម៉ែបងប្អូនមែនទែនចាំវីដេអូនេះក៏មានតែប៉ុណ្្នឹងសូមអរគុណបាយបាយសុខសប្បាយជម្រាបលា